នេះខ្ញុំចាំបណ្ដាលនាំផលិតផលសំខាន់ៗនៅក្នុងរោងចក្របាល់គ្រូស៊ូសេងហួរនេះគឺជាប្រភេទស្រ ாய் សមុទ្រ spirulina ស្រ ாய் សមុទ្រ spirulina អត្ថប្រយោជន៍នេះគឺជួយបងប្អូនបានច្រើនណារាល់បញ្ហារបស់បងប្អូនក៏មានជំងឺឬដុំបាតទឹកដុំផ្អែមលើកឈាមដុំសាច់ដុំគៀសរោមត្រីគ្រប់ប្រភេទនឹងជំងឺទូទៅចាហ្នឹងហើយសម្រាប់តម្លៃនេះគឺសមរម្យខ្លាំងមែនតើក្នុង1គីឡូតតែ100ដុល្លារបងជា2គីឡូថែមកន្លះគីឡូជា3គីឡូថែម1គីឡូជា5គីឡូថែម2គីឡូចាហ្នឹងហើយរាល់បញ្ហារបស់បងប្អូនចាខ្សោយកលិមខ្សោយផ្លូវភេទការហើយយុឆ្នាំមានកូនស្លាប់មួយជំហានខ្លួនបងប្អូនងាកមើលជាចំណាក់ឈើនេះបានក្នុង1កញ្ចប់នេះត្រឹមតែ30ដុល្លារបងប្អូនជា2កញ្ចប់នឹងថែម1កញ្ចប់ភ្លាមភ្លាមស្រាមីងនេះក៏ដូចគ្នាដែរក្នុង1ដបប៉ុន្តែ30ដុល្លារបងប្អូនជា2ដបនឹងថែម1ដបភ្លាមភ្លាមចាបើសិនជាបងប្អូនចង់បានដំណាក់ plum នេះចារាល់បញ្ហារបស់បងប្អូនពិបាកក្នុងការបាត់ជើងទល់លិបក់ខ្លាំងចង់សម្រក់គីឡូបងប្អូនងាកមើលជាដំណាក់ plum នេះបានក្នុងមួយប្រអប់នេះត្រឹមតែ30ដុល្លារគោជា2ប្រអប់នឹងថែម1ប្រអប់ភ្លាមភ្លាមចាបើសិនជាបងប្អូនចង់បានមានចំណារអារម្មណ៍បងប្អូនសូមតាក់ទងតាមលេខទូរស័ព្ទខាងបងប្អូនឬឈ្មោះផេកមានឈ្មោះថាស៊ូសេងហួរមានទាំងអក្សរខ្មែរនិងអក្សរអង់គ្លេសសូមបញ្ជាក់រាល់ផលិតផលរបស់លោកគ្រូស៊ូសេងហួរចុះពីក្រសួងសុខាភិបាលត្រឹមត្រូវមានច្បាប់ពេញលេខធានាទៅតម្លៃធានាទៅគុណភាព